ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញរបៀបធ្វើឈីសខេកឬជីសស្វាយនិងតែបៃតងឬជីសស្វាយ មុនដំបូងនោះគឺយើងមកធ្វើដំណាប់ស្វាយជាមុនសិន ដោយចាក់ទឹកលាងស្វាយឲ្យស្អាតហើយខ្ញុំប្រើស្វាយទើបនឹងទុំវារៀងជូរជាងស្វាយដែលទុំចូល បន្ទាប់មកចិតស្វាយទាំងសងខានហើយប្រើកាំបិតមកឆូតសាច់ស្វាយហើយប្រើស្លាបព្រាមកឆ្កៀយកសាច់ស្វាយចេញវិធីនេះគឺវាលឿនជាងយើងចិតសំបកស្វាយមួយមួយនេះជាសាច់ស្វាយដែលខ្ញុំឆ្កៀហើយមុននឹងមានចំនួន 850 ហើយយកម៉ាស៊ីនមកកិនវាឲ្យមើលបើបងប្អូនអត់មានម៉ាស៊ីននឹងទេបងប្អូនអាចដាក់ក្នុងម៉ាស៊ីនក្រឡុកយើងធម្មតាក៏បានដែរបន្ទាប់មកចាក់ស្ករសចំនួន 85 ក្រាមចូលចាក់ទឹកចំនួន 85 ក្រាមទឹកក្រូចឆ្មារចំនួន 20 ក្រាមអំបិលបន្តិចបន្ទាប់មកយកខ្ទះដាក់លើចង្ក្រានបើកភ្លើងក្នុងកម្ដៅមធ្យមរួចហើយកូរវារហូតទាល់តែដំណាប់យើងបានពុះ ឥឡូវដំណាប់ស្វាយរបស់យើងបានពុះហើយបន្ថយភ្លើងចង្ក្រានទៅកម្ដៅទាបវិញ រួចបន្តកូរវាប្រហែលជា10នាទីទៀត បន្ទាប់ពីបាន 10នាទីមកឥឡូវយើងឃើញថាដំណាប់របស់យើងបានខាប់ទឹកល្អហើយបិទភ្លើងចង្ក្រានរួចទុកវាឲ្យត្រជាក់ ហើយឥឡូវយើងមកមើលរបៀបធ្វើតែបេតុងឬជាតិស្វាយសម្រាប់កែវ16 អោនវិញម្ដង មុននឹងបងនឹងចាក់ទឹកដោះគោស្រស់ចំនួន 50 ml ចូលក្នុងកែវក្រិត ចាក់ទឹកដោះគោរាវខនេសិនចំនួន 30 ml ទឹកដោះគោខាប់ចំនួន 20 ml កូរចូលគ្នាឲ្យសព្វហើយទុកមួយឡែកសិន បន្ទាប់មកដួសម្សៅមេឆាចំនួន 2 ស្លាបព្រា កាហ្វេ ដាក់ក្នុងកន្ត្រងរួចរែងឲ្យម៉ត់ ចាក់ទឹកក្តៅចំនួន 40 ml ហើយយកម៉ាស៊ីនមកវាយម៉ាឆាឲ្យរលាយសព្វល្អទុកមួយឡែកសិន បន្ទាប់មកដួសដំណាប់ស្វាយចំនួន 50 ml ដាក់ក្នុងកែវ រួចហើយយកស្លាបព្រាមកបៀតដំណាប់ស្វាយឲ្យជុំវិញមាត់កែវ ធ្វើបែបនេះសម្រាប់លម្អកែវឲ្យមើលទៅឲ្យស្អាត បន្ទាប់មកដាក់ទឹកកកនិងចាក់ទឹកដោះគោដែលយើងធ្វើហើយមុននឹងចូល រួចបន្ថែមទឹកកកម្ដងទៀតនិងចាក់តែម៉ាឆាដែលយើងធ្វើហើយមុននឹងចូលជាការស្រេច បន្ទាប់មកយើងមកធ្វើតែបេតុងឬជីសស្វាយសម្រាប់កែវ 22 អោនវិញម្ដង មុននឹងបងចាក់ទឹកដោះគោស្រស់ចំនួន 60 ml ចូលក្នុងកែវក្រិត ចាក់ទឹកដោះគោរាវម៉ាកខនេសិនចំនួន 40 ml ចូល ចាក់ទឹកដោះគោខាប់ចំនួន 30 ml រួចកូរចូលគ្នាឲ្យសព្វហើយទុកមួយឡែកសិន បន្ទាប់មកដួសម្សៅមេឆាចំនួន 3 ស្លាបព្រា កាហ្វេ ដាក់ក្នុងកន្ត្រងរួចហើយរែងឲ្យម៉ត់ ចាក់ទឹកក្តៅចំនួន 60 ml ហើយយកម៉ាស៊ីនមកវាយម្សៅមេឆាឲ្យរលាយសព្វល្អរួចហើយទុកមួយឡែកសិន បន្ទាប់មកដួសដំណាប់ស្វាយចំនួន 75 ml ដាក់ក្នុងកែវ រួចហើយយកស្លាបព្រាមកបៀតដំណាប់ស្វាយឲ្យជុំវិញមាត់កែវ ធ្វើបែបនេះសម្រាប់លម្អកែវឲ្យមើលទៅឲ្យស្អាត បន្ទាប់មកដាក់ទឹកកកនិងចាក់ទឹកដោះគោដែលយើងធ្វើហើយមុននឹងចូល រួចបន្ថែមទឹកកកម្ដងទៀតនិងចាក់តែម៉ាឆាដែលយើងធ្វើហើយមុននឹងចូលជាការស្រេច សូមអរគុណបងប្អូនដែលទស្សនាវីដេអូខ្ញុំពីដើមដល់ចប់សង្ឃឹមថាបងប្អូននឹងចូលចិត្ត បើមានសំណួរឬយោបល់អ្វីសូមបងប្អូនសរសេរខមមិននៅខាងក្រោម សូមបងប្អូនជួយចុច Like Share និង Subscribe YouTube Channel របស់ខ្ញុំដើម្បីជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណច្រើនសូមជម្រាបលា